ស៊ីមានអ្នកថាថ្ងៃនេះជាថ្ងៃអីថ្ងៃនេះគឺជាថ្ងៃ birthday របស់ស៊ីអីហើយ bro មានអីជូនទេចាប់ពីបទចម្រៀងមួយបទហ្នឹងហើយ bro ក៏សង្កេតថាស៊ីនឹងពេញចិត្តបទហ្នឹងដូចគ្នាអូខេនេះសម្រាប់ថ្ងៃនេះគឺជាថ្ងៃជ័យថ្ងៃសេរីសួស្តីគឺជាឆ្នាំថ្មីរបស់បងប្អូនស្រីបងគ្មានវ័យជូនច្រើនមានតែបទចម្រៀងតែរូបបងច្រៀងឲ្យរូបបងស្រីសង្ឃឹមថាអូនស្ដាប់ហើយនឹងយកអធន័យនេះគឺបទថ្មីចង់ដែរគេ birthday oh happy birthday oh happy birthday oh happy birthday oh my sister នេះជាថ្ងៃពិសេសរបស់ស៊ីសំឡាញ់ថ្ងៃនេះជាថ្ងៃពិសេសរបស់ស៊ីគួយខ្នែងចំរឿងមួយបទនេះជ្រឹងមិនបានពេញលេងខុសត្រូវយ៉ាងណាស៊ីកុំកាត់ទុកទុំនេះនឹងហៅថាថ្ងៃនេះគឺជាថ្ងៃ birthday រីករាយខ្លាំងណាស់Happy for your day ប្រសុំជូនពរធ្វើឲ្យវេឆ្នះគេអ្វីដែលស៊ីចង់បានសូមឲ្យកាន់ឡើងធ្វើរឿងដែរអាក្រក់សូមរលីកឆានខ្ចៃតទៅថ្ងៃមុនសូមឲ្យសងសប្បាយសម្រួយកាន់តែស្អាតដូចជាទេពធីតាពេលទៅណាមកណាមានគេអាណិតគេស្រឡាញ់ចំណែកអេឡុយវិញសូមឲ្យមានចៃច្រើនទ្រព្យសម្បត្តិហៀហូមានប្រាជ្ញតែការខំរៀនឲ្យពូកែខ្លាចទៅជាសិស្សឆ្នាំចាំផ្ដើមពីថ្ងៃនេះសូមឲ្យដូចប្រាថ្នាប្រមេតាពីងពេញជូនពរតែប៉ុណ្ណឹងអ្វីដែលអាចធ្វើបានប្រូនឹងខំប្រឹងគ្មានកាដូអីទេមានតែជំរឿងមួយបត់នឹងធ្វើវាជាពិសេសសម្រាប់ថ្ងៃ birthday oh happy birthday